បាទគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនបាទជួបគ្នាជាថ្មីទៀតហើយជាមួយខ្ញុំបាទសុកហេងបាទថ្ងៃនេះខ្ញុំបាទបាននាំយកឡានមួយគ្រឿងមកធ្វើការ live បង្ហាញចែកជូនពុកម៉ែបងប្អូនតែកំពុងស្វែងរកទិញឡានយកទៅប្រើប្រាស់ឬក៏ពុកម៉ែបងប្អូនកំពុងតែចង់ដឹងព័ត៌មានឡានល្អល្អតម្លៃធូរថ្លៃបាទថ្ងៃនេះខ្ញុំបាទមាន Corolla ស៊េរីឆ្នាំ95បាទពណ៌ខ្មៅបាទយកមកធ្វើការ live បង្ហាញចែកជូនពុកម៉ែបងប្អូនបាទដែលកំពុងស្វែងរកទិញឡានយកទៅប្រើប្រាស់ឬក៏ពុកម៉ែបងប្អូនកំពុងតែចង់បានឡានដែលមានគុណភាពល្អតម្លៃធូរថ្លៃបាទថ្ងៃនេះខ្ញុំបាទមាន Corolla ស៊េរីឆ្នាំ95ពណ៌ខ្មៅបាទយកមកធ្វើការ live បង្ហាញចែកជូនពុកម៉ែបងប្អូនឲ្យបានឃើញបាទជាប្រភេទឡានពណ៌ខ្មៅផ្លាកលេខ 2B681 បាទជាមួយនឹងចង្កៀងផ្នែកខាងមុខគឺនៅភ្លឺថ្លាជាមួយនឹងសាច់ដែកទឹកថ្នាំគឺនឹងហាប់ណែនល្អមែនទែនបាទអញ្ចឹងខ្ញុំធ្វើការបង្ហាញមួយជុំផ្នែកខាងក្រៅបាទចែកជូនពុកម៉ែបងប្អូនឲ្យបានឃើញបាទជាមួយនឹងទឹកថ្នាំជាមួយនឹងសាច់ដែកបាទជាមួយនឹងការលេងយ៉ាន់ហើយជាស្រេចបាទយ៉ាន់នេះគឺនៅថ្មីស្អាតតែម្ដងបាទតែជាមួយនឹងសំបកគឺនៅខ្ទង់ 70-80% ផងដែរបាទជាមួយនឹងទឹកថ្នាំគឺនៅស្អាតបាទពុកម៉ែបងប្អូនបានឃើញហើយគឺនៅភ្លឺរលោងតែម្ដងបាទទាំងមុខទាំងក្រោយទាំងចំហៀងបាទជាមួយនឹងយ៉ាស់នេះគឺនៅសំរុំតែម្ដងជាមួយនឹងការប្រើប្រាស់ហើយពិសេសជាមួយនឹងការដូរស្តុបឡើងគូតខ្ចងហើយជាស្រេចបាទស្តុបនេះគេហៅថាប្រភេទស្តុបគូតខ្ចងបាទបានឡើងលេងហើយជាស្រេចតែម្ដងបាទស្តុបទាំងសងខាងតែម្ដងបាទបានលេងស្តុបហើយជាស្រេចអញ្ចឹងជាមួយនឹងទឹកថ្នាំមួយជុំនៅស្អាតបាទអត់មានទាស់ទេបាទពិសេសហើយតម្លៃសំរុំបាទទទួលយកបានតែម្ដងបាទជាមួយនឹងតម្លៃជាមួយនឹងគុណភាពបាទជាមួយនឹងការបង្ហាញជូនពុកម៉ែបងប្អូនឲ្យបានឃើញបាទលំអិតផងដែរបាទជាមួយនឹងសាច់ដែកទឹកថ្នាំមួយជុំបាទពុកម៉ែបងប្អូនបានឃើញហើយឡានមួយគ្រឿងនេះសំរុំក្នុងការប្រើប្រាស់តែម្ដងបាទជាប្រភេទឡានពណ៌ខ្មៅបាទអញ្ចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនបាទចែកជូនពុកម៉ែបងប្អូនទៅតាមទៀតបាទពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងក្លុកកលៀតសាច់ដែកប្លុកម៉ាស៊ីននេះគឺនៅថ្មីស្អាតបាទមិនទាន់មានការខូចខាតទេបាទជាមួយនឹងធ្នឹមនេះគឺនៅសិនតែម្ដងបាទពុកម៉ែបងប្អូនបាទមិនទាន់មានការបុកប៉ះឬក៏ខូចធ្នឹមបាទឬពុកច្រេះអីទេបាទជាមួយនឹងក្លុកកលៀតសាច់ដែកបាទគឺនៅស្អាតបាទផ្សេងខាងនេះក៏អញ្ចឹងដូចគ្នាបាទជាមួយនឹងសាច់ដែកកោបូមនេះគឺនៅថ្មីស្អាតតែម្ដងបាទជាមួយនឹងក្លុកកលៀតនេះបាទពណ៌សបល់ម៉ាស៊ីនអីគឺនៅហាប់ណែនល្អបាទពិសេសជាមួយនឹងម៉ាស៊ីនស្ងាត់ប្រអប់លេខរត់ស្រួលតែម្ដងបាទជាមួយនឹងប្រអប់លេខស្ងាត់ប្រអប់លេខរត់ស្រួលហើយពិសេសគឺស៊ីសាំងតិចបាទ100គីឡូស៊ីតែ6 7លីត្រប៉ុណ្ណោះបាទស៊ីតិចមែនតើបាទជាមួយនឹងប្រភេទឡានមួយគ្រឿងនេះបាទហើយពិសេសគឺម៉ាស៊ីននេះគឺធន់នឹងការប្រើប្រាស់មិនងាយខូចបាទមិនងាយបញ្ហាទេបាទជាមួយនឹងម៉ាស៊ីននេះគឺនឹងហាប់ណែនល្អមែនតើបាទពិសេសគឺតម្លៃសមរម្យតែម្ដងបាទប្រមាណបងបាទគឺតម្លៃសមរម្យទេបាទជាមួយនឹងតម្លៃគឺធូរមែនតើបាទអញ្ចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងក្នុងបន្តទៀតបាទពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងក្លុកកលៀតបាទជាងទ្វាបាទខ្មៅលាយក្រហមបាទជាមួយនឹងសាច់ដែកបាទមិនទាន់មានពុកមានច្រេះបាទជាមួយនឹងតាមលេខកូដអីគឺនៅមួយជុំតែម្ដងបាទសម្រាប់ជាមួយនឹងតាប់ឡូអីគឺនៅថ្មីស្អាតពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងសាច់ជួរតាប់ឡូគឺនៅថ្មីស្អាតបាទមិនទាន់មានបាក់បែកគ្រឿងជួរគឺនៅស្អាតតែម្ដងបាទជាមួយនឹងក្លុកកលៀតបាទជាមួយនឹងស្រោមពូកគឺនៅថ្មីស្អាតបាទមិនទាន់មានពុកមានច្រេះបាទជាមួយនឹងការតុបតែងស្រោមពូកយ៉ាងស្អាតបាទជាមួយនឹងការរៀបចំដែលមញ៉េម៉ាស៊ីនត្រជាក់អីគឺនៅហាប់ណែនល្អមែនទែនបាទពុកម៉ែបងប្អូនបានឃើញហើយបាទគឺនៅថ្មីអែមែនទែនណាពុកម៉ែបងប្អូនបាទជំទៀងស្រោមពូកទាំងសាច់ជួរអញ្ចាំងសាច់ដែកអត់មានពុកអត់មានច្រេះទេបាទពុកម៉ែបងប្អូនបានឃើញហើយបាទនៅអែមែនទែនបាទជាមួយនឹងក្លុកកលៀតទាំងផ្នែកខាងមុខទាំងផ្នែកខាងក្រោយបាទជាមួយនឹងជាងទ្វាកៅអីកៅមុខខាងក្រោយគឺនៅថ្មីស្អាតតែម្ដងបាទជាមួយនឹងការរៀបចំតុបតែងហើយយ៉ាងស្អាតផ្នែកខាងក្នុងអញ្ចឹងពុកម៉ែបងប្អូនជាមួយនឹងឡានមួយគ្រឿងនេះគឺយកទៅប្រើប្រាស់តែម្ដងបាទជាមួយនឹងឡានមួយគ្រឿងនេះបាទมันពិបាកក្នុងការរៀបចំទេបាទពិសេសជាមួយនឹងសាច់ដែក
បាទគឺនឹងហាត់ណែនល្អមែនតើបាទសាច់ដែកគឺមិនទាន់បានធ្វើការធ្វើថ្នាំឬក៏យ៉ាងណាទេបាទជាមួយនឹងផ្នែកខាងក្រោយបាទប្រកបបងប្អូនបានឃើញហើយគឺធំទូលាយតែម្ដងបាទជាមួយនឹងប្រភេទឡានកូរ៉ូឡានេះបាទគឺប្រកបបងប្អូនអាចមានជាសម្ភារៈគឺដាក់នៅផ្នែកខាងក្រោយនេះគឺងាយស្រួលតែម្ដងបាទពិសេសជាមួយនឹងសាច់ដែកកាយកញ្ចុញខាងក្រោយនេះគឺនៅថ្មីស្រិនតែម្ដងបាទប្រកបបងប្អូនគឺកាយស្រិនតែម្ដងបាទជាមួយនឹងក្លុកកលៀតសាច់ដែកនេះគឺនៅខ្ចីតែម្ដងបាទអត់មានពុកអត់មានច្រេះទេបាទផ្នែកខាងនេះក៏ដូចគ្នាបាទនៅអែមតែម្ដងបាទគឺនៅកាយស៊ីនទាំងអស់បាទប្រមាណ9បានឃើញហើយអត់មានពុកអត់មានច្រេះទេបាទហើយយើងមើលផ្នែកខាងក្រោយទាំងអស់គ្នាបាទជាមួយនឹងផ្នែកខាងក្រោយនេះបាទប្រមាណ9បានឃើញហើយជាមួយនឹងសាច់ដែកអត់មានពុកអត់មានច្រេះបាទជាមួយនឹងសាច់ដែកតែមិនទាន់មានស្លេកស្លោទេបាទសុខចិត្តសឹកតែថ្នាំទេបាទមិនទាន់មានការខូចខាតទេបាទជាមួយនឹងសាច់ជាប់ខ្លាំងកោតទេគឺនៅស៊ីនទាំងអស់តែម្ដងបាទប្រមាណ9បាទជាមួយនឹងសាច់ជាប់ខ្លាំងកោតទេគឺនៅស៊ីនតែម្ដងបាទបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលកំពុងស្វែងរកទិញឡានយកទៅប្រើប្រាស់ឬក៏ពុកម៉ែបងប្អូនកំពុងតែចង់ដឹងព័ត៌មានឡានល្អល្អតម្លៃធូរថ្លៃបាទកុំភ្លេចជាមួយនឹង Corolla ស៊េរីឆ្នាំ95ពណ៌ខ្មៅមួយគ្រឿងនេះបាទឡានទឹកថ្នាំនៅស្អាតមួយជុំម៉ាស៊ីនស្ងាត់ប្រអប់លេខរត់ស្រួលតែម្ដងបាទសម្រាប់ពុកម៉ែបងប្អូនដែលមានបំណងចង់ទិញឡានឬក៏ចង់ដឹងពីព័ត៌មានឡានមួយគ្រឿងនេះបាទអាចខលសាកសួរដែលមានលេខទូរស័ព្ទខ្ញុំបាទនៅខាងក្រោមនៃវីដេអូសម្រាប់ពុកម៉ែបងប្អូនដែលគាំទ្រ Channel YouTube ខ្ញុំបាទកុំភ្លេចជួយចុចសញ្ញាកណ្ដឹងឬចុចពាក្យថាជីវដើម្បីបន្តការតាមដានវីដេអូខ្ញុំបាទថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណ។